ទស្សនិកជនជាទីគោរពយើងងាកមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានសិល្បៈថ្មីមួយគឺពាក់ព័ន្ធទៅនឹងផលិតកម្មរស្មីហងមាសបានប្រកាសត្រៀមនៅបទចម្រៀងប្រពៃណីខ្មែរជាច្រើនបទជាពិសេសសម្រាប់រដូវកាលបុណ្យកឃិនទានឆ្នាំ2023ដោយផលិតកម្មបានបោះទុនខ្នាតយៈដើម្បីផលិតបទចម្រៀងដែលប្រមូលផ្ដុំទៅដោយតារាប្រុសស្រីល្បីៗរាប់រយនាក់ឯណោះ រដូវកាលបុណ្យកឃិនទានកំពុងតែចូលមកដល់ហើយស្របពេលដែលភាពភ្ញាក់ផ្អើលក៏មកដល់ដែរផលិតកម្មរស្មីហងមាសបានប្រកាសត្រៀមបទប្រពៃណីខ្មែរជាច្រើនបទជាពិសេសសម្រាប់រដូវកាលបុណ្យកឃិនទានឆ្នាំ2023នេះដោយផលិតកម្មបានបោះទុនខ្នាតយៈផលិតបទចម្រៀងជាច្រើនបទប្រមូលផ្ដុំដោយតារាប្រុសស្រីល្បីៗរាប់រយនាក់ឯណោះតាមរយៈការបញ្ចេញបទចម្រៀងដំបូងគេដើម្បីអបអរសាទរពិធីបុណ្យកឃិនទានឆ្នាំនេះគឺបទអានិសង្កកឃិនទាន ពិតជាទទួលបាននៃការស្ញោចសរសើរច្រើនពីការផលិតដ៏មានគុណភាពរបស់ផលិតកម្មមានអាយុកាលយូរជាងគេមួយនេះត្រឹមតែមួយបទដំបូងគឺសង្កេតឃើញថាការផលិតបទចម្រៀងរបស់ផលិតកម្មរស្មីហងមាសគឺពិតជាមិនធម្មតាឡើយគ្រប់យ៉ាងពោពេញទៅដោយលក្ខណៈពិសេសជាច្រើនតំណាងផលិតកម្មរស្មីហងមាសបានថ្លែងប្រាប់ ក៏រាប់រយនាក់ទាំងគ្រូភ្លេងជើងចាស់ជើងថ្មីនិងអ្នកនិពន្ធទំនុកច្រៀងសុទ្ធតែមានកេរ្តិ៍ឈ្មោះហើយថែមទាំងដាក់នៅតារាចម្រៀងសុទ្ធតែលំដាប់កំពូលរួមបញ្ចូលគ្នាតែម្ដងនិយាយរួមគឺកប់តែម្ដងតំណាងដដែលបានបន្តទៀតថាចំពោះទុនផលិតគឺសមមិនបរិយាយទេ តែអាចបង្ហើបប្រាប់បានថាការផលិតបទប្រពៃណីសម្រាប់រដូវកាលបុណ្យកឃិនទានឆ្នាំនេះហងមាសបានបោះទុនខ្នាតយៈតែម្ដងព្រោះគ្រប់យ៉ាងគឺសម្រិតសម្រាំងយកគុណភាពល្អបំផុតត្រូវតែល្អនិងមានគុណភាពខ្ពស់គ្រប់បែបយ៉ាងដូច្នេះហើយការចាយវាយសម្រាប់ការផលិតគឺមិនធម្មតាឡើយក៏បញ្ជាក់ផងដែរថាតាមការសង្កេតកន្លងមកគឺមានតែផលិតកម្មរស្មីហងមាសតែមួយគត់ដែលអាចផលិតបទចម្រៀងបានគ្រប់ទម្រង់និងមានគុណភាពខ្ពស់ស្របពេលទៅនឹងកេរ្